្រិយមិត្តរទេស្នេហជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតតងទៅនឹងអង្គការលេងនៅវត្តត្រែបានចាត់ទុកថាការរំនៅប្រលានយន្តហោះគឺជាកំហុសឆ្គងបាត់ពិសោធន៍នៅក្នុងការកែតម្រូវនិងស្នើឲ្យបញ្ចប់ពាក្យប្តឹងក្រោយពីរឿងរ៉ាវជំរងចម្រាស់រវាងក្រុមអុកញ៉ាលេងនៅវត្តត្រែដែលដឹកនាំអ្នកសិល្បៈទៅសម្ដែងនៅប្រទេសកូរ៉េនិងក្រុមពលករមួយក្រុមបានឈ្លោះប្រកែកគ្នាយ៉ាងតឹងសសៃកោរហូតធ្វើឲ្យលោកលេងនៅវត្តត្រែនិងលោកហេងឡុងសម្រេចដាក់ពាក្យបណ្ដឹងបុគ្គលនោះនៅឯប្រទេសកូរ៉េភ្លាមៗបន្ទាប់ពីក្រុមពលករទាំងនោះបានដៀលដល់ជាសះខ្មែរកប់កប់មាត់ក្រោយឃើញក្រុមអ្នកដំណើរជាមួយនឹងអុកញ៉ាលេងនៅវត្តត្រែចាស់ភ្លេងរំពេញប្រលានយន្តហោះនៅក្នុងប្រទេសម៉ាឡេស៊ីយ៉ាងណាមិញរឿងរ៉ាវដ៏ក្តៅគុកពាក់ព័ន្ធទៅនឹងករណីប្តឹងប្តល់នេះមិនទាន់បានចាប់សពគ្រប់ផងស្រាប់តែអង្គការវ័យក្មេងលេងនៅវត្តត្រែសម្រេចស្នើឲ្យលោកហេងឡុងបញ្ចប់រឿងការប្តឹងប្តល់នេះទៅវិញព្រមទាំងចាត់ទុកថាការរំនៅប្រលានគឺជាកំហុសឆ្គងនិងជាបទពិសោធន៍នៅក្នុងការកែតម្រូវឡើងវិញនៅថ្ងៃខាងមុខយោងតាមផេក Facebook ផ្លូវការរបស់លោកអង្គការលេងនៅវត្តត្រែបានឲ្យដឹងថាដើម្បីបញ្ចប់រឿងការចោទប្រកាន់គ្នាខ្ញុំគិតថាការរំនៅប្រលានម៉ាឡេស៊ីជាដើមហេតុដូច្នេះខ្ញុំបានស្នើសុំបងហេងឡុងសូមបញ្ចប់រឿងត្រឹមប៉ុណ្ណឹងសូមកុំមានការប្តឹងបន្តវែងឆ្ងាយអីហើយសង្ឃឹមថាបងប្អូនទាំងអស់នឹងយកយល់ដោយការគោរពស្រឡាញ់ពីខ្ញុំហើយការរំរបស់ក្មេងៗនៅប្រលានយន្តហោះមិនមែនជាអ្នកសិល្បៈទេតែយើងខ្ញុំនឹងទុកជាកំហុសឆ្គងបាត់ពិសោធន៍ក្នុងការកែតម្រូវយ៉ាងណាមិញលោកអុកញ៉ាលេងនវត្រាយល់ឃើញថាការរំនៅក្នុងប្រលានយន្តហោះក៏ជាកំហុសឆ្គងមួយដើម្បីគិតនឹងធ្វើការកែតម្រូវឡើងវិញទៅប្រុកលោកផ្ទាល់ស្នើឲ្យលោកហេងឡុងបញ្ចប់ការប្តឹងផ្តល់ទៅលើពលករមួយក្រុមដែលបានដៀប្រមាថពូជសាសន៍ខ្មែរកប់កប់មាត់នោះទៅវិញនេះចាត់ទុកថាជាគំរូដ៏ល្អមួយដែលលោកអុកញ៉ាលេងនវត្រាសម្រាប់ស្នើបញ្ចប់ពីបណ្តឹងដោយយល់ឃើញថាជាខ្មែរដូចគ្នាគួរណាតែចេះយោគយល់និងអធ្យាស្រ័យគ្នា